ហើយគេអត់ហ្នឹងបងណាចែកខ្លួនទៅនៅក្នុងគាត់សាធុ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 អរគុណពោះបាសិកាត្រួយលៀងព្រមនឹងបងប្អូនកូនចៅកូនក្មួយទាំងអស់ហើយប្អូនភ្នំពេញភ្នំពេញហើយញោមបាសិកាត្រួយលៀងជើញពីញូសិលិនមកកាន់ស្រុកខ្មែរហើយមែនតើទៅអ្នកធួរអ្នកអាអ្នកបនអ្នកទៀនមកយូរហើយហើយបានសាមុនជាមេអីមកអូជាសាមេណែជូនបច្ច័យញោមហ្នឹងបងហ្នឹងអញ្ចឹងសូមអនុមោទនាបនញោមបាសិកាត្រួយលៀងជើញពីញូសិលិនហើយនឹងប្អូនព្រមទាំងកូនក្មួយទាំងអស់ដែលបានជើញមកកាន់វត្តសាសនាក្តាខ្ចាស់ខេមទីមានជ័យថ្មភាពសូមអនុមោទនាបនហើយញោមក៏បានជើញមកដល់ផ្ទាល់ធ្លាប់តែឃើញតាមបណ្ដាញសង្គមអូដល់លន់វត្តថាស្មានតែចាស់ដល់មកដល់ក្មេងឬតែក្មេងឬតែក្មេងលហកទៀតណាក្មេងលហកហើយខ្ចីញញមកហើយបានជួយត្រួតត្រងកសាងព្រះអង្គធំ500ដុល្លារពុទ្ធបូជាមហាដេជោការបូជាព្រះពុទ្ធនាំមកនៅដេជះច្រើនធម្មបូជាមហាបញ្ញោការបូជាព្រះធម៌នាំមកនៅបញ្ញាច្រើនសង្ឃបូជាមហាធនង្គការបូជាព្រះសង្ឃនាំមកនៅត្រប់ច្រើនព្រះសង្ឃវត្តនេះ200អង្គឆ្នាំនេះហើយមានការចិញ្ចឹមលោកទទួលខុសត្រូវទាំងស្រុងតាំងពីទឹកភ្លើងសុខឧបករណ៍គ្រូបង្រៀនអត់ឲ្យខ្វះខាតទេអញ្ចឹងការជើញមករបស់ញោមនឹងដូចមកជួយទ្រុសទ្រង់ពុទ្ធសាសនាជួយចិញ្ចឹមព្រះសង្ឃហើយបន្តអាយុជីវិតពុទ្ធសាសនាអញ្ចឹងសូមឲ្យញោមស្រីហើយនឹងបងប្អូនកូនក្មួយទាំងអស់ជួបតែពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិនោះទេពតាសម្បត្តិអស្ចារ្យព្រះនិព្វានញោមស្រីនឹងបងប្អូនកូនក្មួយទាំងអស់ទាំងស្រុកខ្មែរទាំងនៅញូសេឡង់ប្រាថ្នាពូណាសម្បត្តិណាសូមឲ្យបានសម្រេចដោយបំណងប្រាថ្នាសូមអនុមោទនីភវៈទោសាពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករាខន្ធសាពទេវតាសូមទេវតាទាំងអស់បីបាច់ថែរក្សានៅអ្នកសាពពុទ្ធានុភាវេអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មានុភាវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃភវន្តទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលា